សិក្សាអំពីផលដក minus sign សញ្ញាលេខដកបាទ minus sign បាទសញ្ញាលេខដកគឺជាការគណនាផលដកដោយប្រើបាទទី1គឺស្មើលេខដកលេខទី2ស្មើសែលអត្រាដកសែលអត្រាតោះអញ្ចឹងយើងមើលការអនុវត្តនៅលើ Microsoft Excel 2010បាទអញ្ចឹងយើងវាយមកផលដកសែលនេះគឺវាលេខ5សែលនេះវាលេខ4សែលនេះវាលេខ23សែលនេះវាលេខ5បាទអញ្ចឹងគឺការគណនាលេខដកលេខអញ្ចឹងទី1យើងវាសញ្ញាស្មើរួចយើងវាលេខ5មកហើយវាសញ្ញាដកហើយវាលេខ4ចូលរួច Enter បាទអញ្ចឹងគឺចម្លើយគឺចេញ1អញ្ចឹងយើងមើលវិធីទី2គឺយើងស្មើសែលអត្រាអញ្ចឹងយកមកចុចលើលេខ23ហ្នឹងបាទដកយកមកចុចលើបាទសែលលេខ5ហ្នឹងរួចហើយ Enter បាទអញ្ចឹងចេញចម្លើយបែបនេះហើយអញ្ចឹងយើងចង់ដឹងថាតើប្រើរូបមន្តបែបណានៅខាងលើនេះឃ្លិកវាទៅវាប្រាប់រូបមន្តខាងលើឃ្លិកនេះទៅវាប្រាប់មករូបមន្តនៅខាងលើអញ្ចឹងយើងទី1យើងចុចលើ Formula រួចយើងឃ្លិកលើនេះបាទ Show Formula អញ្ចឹងយើងឃ្លិកលើហ្នឹងមកអញ្ចឹងពេលនេះអាទិន្នន័យចម្លើយរបស់យើងនឹងវាចេញទៅជារូបមន្តពេលយើងឃ្លិកលើហ្នឹងវិញទៅវាបាទចម្លើយរបស់យើងវាចេញជាបាទលទ្ធផល